សូមក្រាបថ្វាយបង្គំប្រធានុធិរៈគ្រប់រងជាទីសក្ការៈដល់ខ្ពស់ពស់អំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងរាត្រីនេះខ្ញុំព្រះករុណាអត្តភាពសូមចូលរួមយោបល់ខ្លះខ្លះនៅក្នុងបញ្ហាមួយចំនួនដែលតេតិនទៅជាមួយនឹងបញ្ហាសង្គមរបស់ពលយើងនៅក្នុងប្រទេសកម្ពុជាជាពិសេសយើងបានស្ដាប់នៅការមិនទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំនៃប្រទេសកម្ពុជាមានលោកហ៊ុនសែនជាប្រមុខនៃអ្នកដឹកនាំនៅក្នុងប្រទេសជាដើមការលើកឡើងនៅក្នុងទស្សនៈមួយរបស់ប៉ុនលោកហ៊ុនសែនគាត់តែងតែលើកឡើងដើម្បីនឹងជំរះថាខ្លួនឯងជាអ្នកដឹកនាំគឺមិនមានការជាប់ពាក់ព័ន្ធទៅជាមួយនឹងសកម្មភាពឬក៏ជាបទល្មើសណាមួយឬក៏ជាសកម្មភាពអ្វីដែលប៉ះពាល់ទៅដល់ការដឹកនាំរបស់ប៉ុនខ្លួននៅក្នុងរជ្ជកាលដែលខ្លួនដឹកនាំរយៈកាលជាង40ឆ្នាំកន្លងមកហើយនេះទេដូចជានៅក្នុងពេលថ្មីៗនេះដែលលោកហ៊ុនសែនគាត់បានលើកឡើងអំពីថាកូនប្រើប្រាស់គ្រឿងញៀនសូមមេត្តាកុំស្ដីបន្ទោសរបស់ប៉ុនរដ្ឋាភិបាលដល់រដ្ឋាភិបាលការកូនដែលប្រើប្រាស់គ្រឿងញៀនគឺជាការខ្វះសមត្ថភាពនៅក្នុងការស្ដីប្រដៅកូនដល់ខ្លួនឯងតែប៉ុណ្ណោះរីឯចំណែករដ្ឋាភិបាលគឺមិនមែនជាកំហុសអ្វីទេនេះគឺជាបញ្ហាមួយដែលលោកហ៊ុនសែនគាត់តែងតែរលាស់ខ្លួនយករួចទីខ្លួនហើយយកភាពត្រឹមត្រូវយកភាពស្អាតស្អំរបស់ប៉ុនខ្លួនតែប៉ុណ្ណោះទៅតាមការពិតទៅយើងដឹងទាំងអស់គ្នានៅក្នុងទង្វើទាំងអស់នេះថាតើកូនខ្មែរនៅទូទាំងប្រទេសពលរដ្ឋខ្មែរទូទាំងប្រទេសដែលមានកូនដែលមិនអាចប្រដៅបានដែលជាកូនមិនស្ដាប់បង្គាប់ឪពុកម្ដាយក្រុមគ្រួសាររបស់ពលខ្លួននោះហើយនៅពេលដែលពួកគេមិនមានឱកាសឬក៏នៅក្នុងការស្ដីប្រដៅកូនរបស់ពលខ្លួននោះគឺថាយើងដឹងទាំងអស់គ្នាហើយថាវាមិនមែនជាកូនទូទៅនៅក្នុងទង្វើទាំងអស់ហ្នឹងទេប៉ុន្តែទំនោរនៃសង្គមទោះបីជាកូនល្អយ៉ាងណាក៏ដោយក៏យើងមើលឃើញហើយថាវាអាចនឹងឈានទៅរកការសេពគប់នៅមិត្តភ័ក្តិបពួករបស់ប៉ុនពួកគេហ្នឹងគឺថាតែងតែអូសទាញទៅដើម្បីនឹងចូលទៅឲ្យមានការប្រើប្រាស់គ្រឿងញៀនពីព្រោះយើងដឹងហើយថាទំនោរនៃមិត្តភក្តិគឺខ្លាំងជាងឪពុកម្ដាយណាទំនោរនៃបងមិត្តភក្តិនោះគឺខ្លាំងជាងការដែលស្ដីប្រដៅរបស់ប៉ុនឪពុកម្ដាយដែលពិបាកនៅក្នុងការស្ដីប្រដៅកូនពិតមែនប៉ុន្តែអ្វីដែលជាផលវិបាកនោះគឺមន្ត្រីរបស់ប៉ុនលោកហ៊ុនសែននោះគឺតែងតែដឹកនាំជាអ្នកជួញដូរគ្រឿងញៀនយកមកដើម្បីនឹងបំពុលបរិយាកាសដើម្បីនឹងបំពុលបញ្ហាសង្គមនៅក្នុងស្រុកយើងហ្នឹងដូចជាក្នុងពេលថ្មីៗកន្លងមកហើយនេះណាជាមន្ត្រីរបស់ប៉ុន
លោកហ៊ុនសែនគឺថាគេគេចាប់បានមន្ត្រីរបស់ពលកទៅចាប់បានរហូតដល់50 60គីឡូហើយការចាប់ជាបន្តបន្តនោះគឺថាអ្នកទាំងអស់នោះគឺមិនមែនជាជាបុគ្គលសាមញ្ញធម្មតាឬក៏ជាមកពីណាទេគឺជាមន្ត្រីរបស់ពលកតែម្ដងដូចជាលោកគិតឃៀងដែលលោកសរថេតលោកទៅចាប់បានហ្នឹងសួរថាតើនៅនឹងគឺជាមនុស្សមកពីណាជាមនុស្សរបស់ប៉ុនគណៈបពប្រឆាំងឬក៏ជាមនុស្សរបស់ប៉ុនលោកហ៊ុនសែនពីព្រោះតែងល់ហ្នឹងគឺថាវាមិនមែនជាមនុស្សនៃគណៈបពប្រឆាំងទេហើយពួកគេតែងតែរួចផុតពីការចោទប្រកាន់រហូតហើយតាមការចុះផ្សាយនៃព័ត៌មានថាលោកគិតឃៀងហ្នឹងគឺធ្លាប់ធ្វើកិច្ចសន្យាលាញឲ្យមានការជួញដូរគ្រឿងញៀនលែងឲ្យមានការប្រើប្រាស់គ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលរបស់ពលខ្លួនតទៅទៀតម្ដងជា2ដងទៅហើយប៉ុន្តែហេតុអីក៏យើងមើលឃើញអំពីស្តង់ដានៃការដែលពួកគេមិនគ្រប់ច្បាប់ហើយបែរជាអនុញ្ញាតឲ្យពួកគេនៅតែបម្រើការនៅតែបើកឱកាសឲ្យពួកគេនឹងគឺថាយកគ្រឿងញៀនយកទៅធ្វើការជួញដូរដើម្បីបំពុលបញ្ហាសុខភាពដល់កូនខ្មែរទៅវិញអានោះយើងមើលឃើញអញ្ចឹងអញ្ចឹងដើម្បីនឹងឲ្យគេហៅថាជាផុតអំពីការប្រព្រឹត្តគ្រឿងញៀនលុះត្រាណាតែយើងចាប់អមន្ត្រីខិលខូចបោកពនខ្លួនហ្នឹងយកទៅដើម្បីធ្វើការកាត់ទោសហើយអញ្ចឹងយើងឃើញហើយថាកូនខ្លះវាមិនអាចបដៅបានពិតមែនកូនរបស់ពនយើងហ្នឹងណាយើងថាមិនអាចបដៅបានមែនពីព្រោះពួកគេកាលណាតែចេញពីផ្ទះគេទុកថាឪពុកម្ដាយរបស់ពុនគេហ្នឹងគឺថាលែងមានសារៈសំខាន់ទៀតហើយមានតែមិត្តភ័ក្ដិរបស់ពុនគេមានតែបពពួករបស់ពុនគេដែលគេដើរទៅហ្នឹងគឺថាគេអស់ទាញទៅពីព្រោះធម្មតាមិត្តភ័ក្ដិឧទាហរណ៍ថាមិនចេះសែបគ្រឿងស្រវឹងសោះប៉ុន្តែបើគេអស់ទាញយូរទៅមិត្តភ័ក្ដិចេះហើយដាក់បន្តិចទៅហ៎ដាក់មួយជិបទៅហ៎មកកាលណាហិតតែខ្លាំងណាស់ទីក៏អស់ចិត្តដែរអញ្ចឹងអាការអូសទាញពីមិត្តភ័ក្ដិហ្នឹងគឺថាធ្វើឲ្យកូនខ្មែរឬក៏ធ្វើឲ្យបុគ្គលទាំងនោះអាចនឹងឈានទៅរកការប្រព្រឹត្តគ្រឿងញៀនឬក៏ការផឹកសេពនៅគ្រឿងស្រវឹងគឺថាដោយប្រការផ្សេងៗនេះគឺថាវាអាចទៅអញ្ចឹងហ្មងណាអាហ្នឹងវាជារឿងអញ្ចឹងសូម្បីតែអ្នកញៀនអំណាចដូចលោកហ៊ុនសែនជាដើមអញ្ចឹងណាការដឹកនាំណាដែលគ្មានប្រសិទ្ធភាពសូម្បីតែការហាមប្រាមចំពោះរថយន្តដែលមិនអោយប្រើប្រាស់តជញ្ជាំងឬក៏ហាមឃាត់មិនអោយការកាត់បំផ្លាញព្រៃឈើជាដើមនោះគឺថាអត់សមត្ថភាពក្នុងការការពារទាំងអស់នឹងផងហ្នឹងយើងមើលឃើញអញ្ចឹងណាហើយអញ្ចឹងយើងញៀនអំណាចប៉ុណ្ណឹងហើយនៅតែចោះទម្រាំនឹងកូនខ្មែរដែលញៀនឆ្នាំញៀនតទៅទៀតហ្នឹងឥឡូវសួរថាតើអ្នកញៀនឆ្នាំញៀននិងអ្នកញៀនអំណាចមួយណាខ្លាំងជាងណាពីព្រោះទោះនៃការរិះគន់ទាំងអស់ហ្នឹងវាមិនមែនជាការរិះគន់ដើម្បីជាការទម្លាក់កំហុសទៅលើអ្នកដឹកនាំមែនទេប៉ុន្តែអ្នកដឹកនាំទេដែលទម្លាក់កំហុសមកលើដល់ពលរដ្ឋរបស់ពលរដ្ឋដូចជាយើងដឹងហើយថាបើកឱកាសឲ្យគេនាំឆ្នាំញៀនចូលមកស្រុកខ្មែរឲ្យកូនខ្មែរជាអ្នកប្រើបើកឱកាសឲ្យយួនឲ្យចិនផលិតបន្លែដាក់សុទ្ធជាតិគីមីដើម្បីនឹងឲ្យពលរដ្ឋខ្មែរជាអ្នកប្រើប្រាស់ទីបំផុតមិនធ្វើការការពារចំពោះផលិតផលទាំងនោះឲ្យរួចផុតអំពីការប្រើប្រាស់
ជាតិគីមីបែរជាទៅស្ដីបន្ទោសពលរដ្ឋរបស់ពលខ្លួនថាបើសិនជាទៅទិញបន្លែគីមីខ្លួនឯងនោះគឺថាវាជាកំហុសខ្លួនឯងវាមិនមែនជាកំហុសរដ្ឋាភិបាលអញ្ចឹងមានន័យថាយើងដឹកនាំគឺថាយើងគិតតែបង្កើតតែគ្រឿងបំផ្លាញសុខភាពពលរដ្ឋយើងដឹកនាំគិតតែឲ្យគេនាំគ្រឿងញៀនចូលមកដើម្បីនឹងបំផ្លាញសុខភាពរបស់ប៉ុនកូនខ្មែរធ្វើឲ្យមានបញ្ហាផ្សេងៗដូចជាពេលថ្មីមិនចាប់បាន3ជាង300អ្នកនេះនៅក្នុងមកជាមនុស្សរកសួរថាអ្នកណាជាអ្នកនាំគ្រឿងញៀនចូលទៅនោះហ្នឹងហើយទូដៃរបស់ប៉ុនអ្នកណាណាទូដៃរបស់ប៉ុនណាហើយទូដៃហ្នឹងយើងដឹងហើយថាគេធ្លាប់តែដាក់តែលុយកាក់នេះដើម្បីជៀសផុតអំពីចោរប្លន់អំពីការចោរលួចចោរឆក់អីជាដើមអញ្ចឹងណាពីព្រោះទូដៃហ្នឹងវាលើកមិនរួចយេវាលើកដល់តែ5 6នាក់ដល់ទៅរដ្ឋយន្តស្ទូចទៅនឹងអាចលើករួចប៉ុន្តែចុះហេតុអីក៏មន្ត្រីរបស់ពលលោកហ៊ុនសែនដែលលោកបានទៅកោះឃើញសិតតែគ្រឿងញៀនសិតតែគ្រឿងអាវុធនៅក្នុងនឹងចៅសុថាគាត់គិតខៀងហ្នឹងគឺជាអ្នកណាជាមន្ត្រីរបស់ពលអ្នកណាកុំស្ដីបន្ទោសដល់គណៈបពប្រឆាំងថាជាមន្ត្រីរបស់ពលគណៈបពប្រឆាំងណាហ្នឹងហើយយើងមើលឃើញទាំងអស់គ្នាថាអ្នកនឹងគឺជាមន្ត្រីស្និទ្ធជាមួយនឹងរបស់ពលលោកហ៊ុនសែនសុទ្ធសាធវាមិនមែនជាមន្ត្រីរបស់ពលគណៈបពប្រឆាំងទេហើយអ្វីៗទាំងអស់សុទ្ធតែទម្លាក់ទៅធ្វើខ្លួនឯងហើយសុទ្ធតែទម្លាក់កំហុសទៅលើអ្នកដទៃប៉ុន្តែឥឡូវយើងមើលឃើញអញ្ចេះណាទី1ប្រសិនបើលោកគិតខេលោកគិតខៀងនិងលោកគិតមេងហ្នឹងណាជាមន្ត្រីស្និទ្ធរបស់ពលលោកហ៊ុនសែនពិតមែនហើយប្រសិនបើអ្នកទាំងពីរហ្នឹងឬក៏មន្ត្រីទាំងអស់ហ្នឹងដែលអស់ឱកាសនៅក្នុងការហ៊ុនសែនចាត់ទុកថាជាមន្ត្រីដែលអស់តម្លៃនៅក្នុងការប្រព្រឹត្តណាអញ្ចឹងការចាប់ឬក៏ការបិទដល់មជ្ឈមណ្ឌលរកហ្នឹងគឺថាមានប្រសិទ្ធភាពណាណាមានប្រសិទ្ធភាពប៉ុន្តែប្រសិនបើមន្ត្រីរបស់ពលលោកហ៊ុនសែនដែលស្និទ្ធនឹងលោកហ៊ុនសែនដោយលោកគិតខៀលោកគិតខៀងនិងលោកគិតមេងហ្នឹងណានៅមានណាសាច់អាចនឹងប្រើបាននៅមានឱកាសដែលពួកគេអាចនឹងប្រើប្រាស់ដល់ប្រព័ន្ធនយោបាយរបស់ពលលោកហ៊ុនសែនទៅបានយើងចាំមើលថាអ្នកដែលបញ្ជាឲ្យទៅចាប់លោកគិតឆែកឆេរនៅគ្រឿងញៀនរបស់មជ្ឈមណ្ឌលរកហ្នឹងយើងទី2យើងដឹងហើយថាពួកគេអាចនឹងត្រូវបានធ្លាក់តំណែងឬក៏ត្រូវបានវិលត្រឡប់ទៅរកការចោទប្រកាន់អំពីការឆែកឆេរខុសនីតិវិធីដោយប្រការផ្សេងៗជាក់ជាមិនខានអាហ្នឹងប្រសិនបើអ្នកទាំងអស់នោះគឺថាវាអស់តម្លៃណានោះមានតម្លៃនៃការប្រព្រឹត្តរបស់ពលរដ្ឋសាមតទៀតប៉ិនយើងជឿជាក់ថារយៈកាលកន្លងមកហើយវាមានមន្ត្រីជាច្រើនដែលចង់រួចផុតអំពីការចោទប្រកាន់នានាតលតែចង់ជួញគ្រឿងញៀនក្តីចង់ធ្វើទុកបុកម្នេញចង់ប្លន់ដីដល់ប្រជារាស្ត្រក្តីតលតែចូលគណៈបព្វជិជនតលតែថាត់នៅក្នុងក្រមអវត្តដល់គណៈបព្វជិជនទោះបីជាការប្រើប្រាស់មន្ត្រីទាំងនោះចង់ឲ្យទៅសម្លាប់អ្នកដតីធ្វើបាបអ្នកដតីដូចជាមន្ត្រីអង្គរៈរបស់ពលខ្លួនដែលមានបំណងចង់សម្លាប់អ្នកតំណាងរាស្ត្របានវាយធ្វើបាបពួកគេបែកមុខបែកមាត់បែកភ្នែកបែកជាបែកដៃបែកជើងរហូតដល់សន្លប់លេងនឹងខ្លួនយ៉ាងណាក៏ដោយនៅពេលដែលពួកគេទាំងនោះគេតែងតែធ្វើការចោទប្រកាន់តិចតួចរួចហើយគេនឹងដោះលែងបន្ទាប់ពីការដោះលែងមកវិញពួកគេអាចនឹងឡើងបុណ្យស័កអាចនឹងឡើងយសស័កជាដើមនេះគឺជាទង្វើដែលដឹកនាំដោយ
លោកហ៊ុនសែនរយៈកាលកន្លងមកហើយនៅក្នុងពេលបច្ចុប្បន្នហើយចំពោះទង្វើទាំងអស់នោះគឺថាអត់មានទទួលខុសត្រូវនៅក្នុងចំណែកណាមួយថាវាជាអំពើអសកម្មហើយវាជាអំពើអយុត្តិធម៌ដល់ប្រជារាស្ត្រតាល់តែសោះចុះប្រសិនបើទង្វើទាំងអស់នោះវាធ្លាក់ទៅលើកូនលោកហ៊ុនសែនវាធ្លាក់ទៅលើលោកហ៊ុនសែនវាធ្លាក់ទៅលើក្រុមគ្រួសាររបស់ប៉ុនលោកហ៊ុនសែនតើលោកហ៊ុនសែនចេះឈឺចាប់ទេណាអញ្ចឹងយើងគួរគិតគួរពិចារណាអញ្ចឹងដែរណាបើសិនជាយើងអត់បានគិតអត់បានពិចារណាទេទង្វើទាំងអស់ហ្នឹងវាអាចធ្វើឲ្យពលរដ្ឋរបស់ប្រពន្ធហ្នឹងគឺថាតែផ្ទុះការរិះគន់ជាក់ជាមិនខានហើយការរិះគន់របស់ប្រពន្ធពួកគេអត់មានរិះគន់ដើម្បីនឹងធ្វើបាបធ្វើទុកបុកម្នេញដល់ការដឹកនាំរបស់ប្រពន្ធលោកទេប៉ុន្តែការដែលគេរិះគន់ទាំងអស់ហ្នឹងចង់ឲ្យមានការកែតម្រង់នៅក្នុងរដ្ឋមួយឲ្យមានស្ថិរភាពល្អឲ្យមានពលរដ្ឋល្អឲ្យមានអ្នកដឹកនាំល្អតែប៉ុណ្ណឹងទេហើយប្រសិនបើការរិះគន់របស់ប្រពួកគេត្រូវបានទទួលការចាត់ប្រកាន់ត្រូវបានទទួលការធ្វើទុកបុកម្នេញទទួលការលះពពីរដ្ឋាភិបាលវិញនេះគឺជាទង្វើមួយដែលលោកហ៊ុនសែនធ្លាប់ធ្វើពីអតីតកាលកន្លងមករហូតដល់បច្ចុប្បន្នហ្នឹងអត់ចេះទទួលខុសត្រូវចំពោះទង្វើនោះទាល់តែសោះហើយយើងដឹងទាំងអស់គ្នាហើយថាអាគ្រឿងញៀនទាំងអស់លោកបើសិនជាយើងបិទប្រសិនបើយើងបិទណាបិទឲ្យជាប់កុំឲ្យមន្ត្រីទាំងអស់នោះវាជួញដូរណាបើសិនជាមន្ត្រីទាំងអស់នោះជួញដូរទោះបី100ឆ្នាំតទៅមុខទៀតហើយហាមអ្នកប្រើប្រាស់ហាមកូនយើងមិនឲ្យប្រើប្រាស់ក៏វាមិនអាចទៅរួចដែរដោយសារអីដោយសារទង្វើទំនោរនៃមិត្តភ័ក្តិរបស់ប៉ុនកូនកូនរបស់ប៉ុនយើងនោះគឺវាអត់ស្ដាប់ឪពុកម្ដាយទេកូនសម័យសពថ្ងៃនេះគេហៅថាសម័យតិចណូឡូជីវាភ័ក្រច្រើននៅក្រោមអាយុ18 19 21 22ទាំងអស់នេះគឺថាវានៅឈាមរាវគំនិតនៃការគិតគឺថាវាមិនល្អ 100% ទេហើយកូនដែលប្រព្រឹត្តបទល្មើសទាំងអស់ហ្នឹងវាមិនមែនជាកូនទូទៅទាំងអស់ដែរក្នុងចំណោមកូនរបស់ប៉ុនយើង 3-4 នាក់វាអាចខូចខិលមួយឬក៏ពីរតែប៉ុណ្ណឹងអញ្ចឹងទាំងអស់ហ្នឹងឯងហើយដែលធ្វើឲ្យមានការពិបាកនៅក្នុងការស្ដីប្រដៅរបស់ប៉ុនពុកម្ដាយហើយថែមទាំងអ្នកដឹកនាំបើកឱកាសឲ្យមន្ត្រីខិលខូចរបស់ប៉ុនខ្លួនជួញដូរគ្រឿងញៀនបែបហ្នឹងដែលចាប់បានទាំងផោះតាមគ្រប់គ្រាន់បែបហ្នឹងហើយមិនដាក់ទោសទណ្ឌទៅតាមទង្វើរបស់ប៉ុនពួកគេបានប្រព្រឹត្តខ្លួនផងទេទាំងអស់នេះឯងហើយដែលធ្វើឲ្យពលរដ្ឋហ្នឹងគឺថាមិនសប្បាយចិត្តបាត់បង់ការគ្រប់គ្រងងាកទៅរកការគ្រប់គ្រងចំពោះគណៈបកប្រឆាំងហើយបែរមកធ្វើការរិះគន់ចំពោះទង្វើអសកម្មរបស់មន្ត្រីនៃគណៈបព្វជិជនឬក៏រិះគន់ចំចំទៅលើលោកហ៊ុនសែនតែម្ដងដែលជាទង្វើមួយដែលខ្លួនដឹកនាំហើយមិនទទួលខុសត្រូវហើយថែមទាំងមិនអនុវត្តច្បាប់ទៅលើបុគ្គលដែលបានប្រព្រឹត្តបទល្មើសតទៅទៀតណាអានេះវាជាទង្វើមួយហើយប្រសិនបើអ្នកដតីណាខ្វះបព្វពួកហើយបុគ្គលទាំងអស់នោះវាស្ថិតនៅក្នុងក្រោមនៃការដឹកនាំរបស់គណៈបព្វប្រឆាំងវិញអ្នកទាំងអស់នោះអត់អាចរួចខ្លួនទេណាមិនអាចរួចខ្លួនទេគេតែងតែអនុវត្តច្បាប់ភ្លាមភ្លាមតែម្ដងសូម្បីតែគ្រឿងញៀនប្រប៉ិនជើងធូបណាជាប់នឹងខ្លួនឬក៏គ្រាន់តែក្លិនជាប់នឹងខ្លួនតែប៉ុណ្្នឹងក៏គេអនុវត្តច្បាប់ដែរណាដោយសារគេចោតប្រកាន់អំពីទង្វើនៃការប្រព្រឹត្តគ្រឿងញៀនប៉ុន្តែចុះឥឡូវបើយើងលោកហ៊ុនសែនមន្ត្រីរបស់ខ្លួនបានរកឃើញប៉ុណ្ណឹងហើយនេះចុះហេតុអីក៏មនុស្សទាំងនោះគឺថាមហាសំឡាងម្ល៉េះអញ្ចឹងបានន័យថាអ្នកណាចង់ជួញដូរគ្រឿងញៀន
តលតែចូលគណៈបព្វជិជនអ្នកណាចង់វៃធ្វើបាបគេតលតែចូលគណៈបព្វជិជនបានរួចខ្លួនអ្នកណាចង់ប្លន់ដីរាតលតែចូលគណៈបព្វជិជនអាហ្នឹងយើងមើលឃើញអញ្ចឹងអញ្ចឹងដើម្បីកុំឲ្យគេរិះគន់ណាដើម្បីកុំឲ្យគេរិះគន់គួរតែអនុវត្តច្បាប់គួរតែអនុវត្តច្បាប់ដែលខ្លួនមានមកនេះមិនត្រូវលើកលែងទោសចំពោះបុគ្គលហ្នឹងទេប៉ុន្តែដូចជាខ្ញុំកណ្ដាលភាពបានលើកឡើងអញ្ចឹងថាប្រសិនបើលោកគិតខៀងនិងលោកគិតមីងហ្នឹងអាចនឹងមានឱកាសដែលគណៈបព្វជិជនអាចជានៅប្រប្រាស់បានណានៅប្រប្រាស់បាននៅមានតម្លៃសម្រាប់ការប្រប្រាស់របស់ប៉ុលោកជឿជាក់ថាអ្នកដែលទៅចាប់លោកអ្នកដែលទៅអនុវត្តច្បាប់ឆែកគ្រឿងញៀនអីផ្សេងៗហ្នឹងគឺថាពួកគេនឹងត្រូវបកសាក់ចេញពីលើស្មាណាហើយទ្រាំស្រួលត្រូវជាប់ពន្ធនាគារទៀតពីព្រោះការអនុវត្តវាប៉ះដល់ខ្សែរបស់ប៉ុលោកហ៊ុនសែនហ្នឹងប៉ុន្តែប្រសិនបើអ្នកទាំងនោះអស់សាច់ប្រាណឬក៏អស់មានឱកាសដែលគេឲ្យទៅធ្វើការប្រើប្រាស់ដើម្បីនឹងបំពន់ចំណេញបំពន់នយោបាយឲ្យលោកហ៊ុនសែនបានចំណេញនយោបាយផងទេអាហ្នឹងពួកគេនឹងត្រូវបានគេអនុវត្តច្បាប់ឬចាត់ដាក់គុកអីជាដើមអញ្ចឹងអាហ្នឹងយើងធ្វើយើងមើលសូមធ្វើការវិភាគនៅត្រង់កន្លែងហ្នឹងតែប៉ុណ្ណឹងពួកដូច្នេះសូមការលើកឡើងប៉ុណ្ណេះនេះគឺថាសំលមមប៉ុណ្ណឹងទៅចុះណាហើយមិនលើកឡើងអីវិញឆ្ងាយតទៅទៀតទេសូមមើលខមមិនតិចប្រសិនបើមាននឹងធ្វើការឆ្លើយតបខ្លះបើមានសំណួរបើអត់ទេគឺថាសូមចូលរួមគំនិតយោបល់ប៉ុណ្ណឹងបងហើយអរគុណនិងអរគុណសម្រាប់ការដែលចូលស្ដាប់ទោះបីជាមិនមានច្រើនយ៉ាងណាក៏ដោយគ្រាន់តែថាលើកយកមកប៉ុណ្ណេះដើម្បីជាការជជែកគ្នាលេងតែប៉ុណ្ណឹងទេពលសិនសូមអរគុណនិងអរគុណហើយអត់មានសំណួរច្រើនទេពលលោកអីលោកសុគៀនផលទីយោសអរគុណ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 ច្រើនអីមិនដឹងថាវាដើរឬក៏លឺល្អឬយ៉ាងម៉េចទេប៉ុន្តែគាត់ថានៅក្នុងស្ទូឌីយោនេះគឺថាស្ទូឌីយោ background ទេបងស្ទូឌីយោ background ហើយអញ្ចឹងគឺថាលើកឡើងប៉ុណ្ណេះហើយក្រំតែជាការលើកឡើងហើយស្ទូឌីយោនេះដូចបានជម្រាបអញ្ចឹងថាជាស្ទូឌីយោ background ណាហ្នឹងហើយតែប៉ុណ្ណឹងទេពួកអរប្រគុណនិងអរគុណសូមជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា